ទាយំបងនេះគឺទិដ្ឋភាពតាមផ្លូវទេសភាពដ៏ស្រស់ស្អាតនៅព្រៃសង្ឃសហគមន៍រុក្ខវ័នខេត្តឧត្តរមានជ័យផ្លូវខាងមុខនេះគឺផ្លូវទៅទីស្នាក់ការមួយទៀតនៅឡើងនេះបដោយយ៉ា